ព័ត៌មានជាង500គ្រួសារក្នុងសហគមន៍ប្រៃឈើប្រៃហុំពឹងលើកសិកម្មនិងអនុផលប្រៃឈើ ពរដ្ឋ457ក្រសាលក្នុងសហគមន៍ប្រៃឈើប្រៃហុំស្ថិតនៅភូមិសង្គមខុំដំរីស្លាប់ស្រុកកំពង់ស្វាយខេត្តកំពង់ធំពឹងលើកាងារកសិកម្មនិងអនុផលប្រៃឈើមានដូចជាផ្លែកុយស្បិតដំឡូងវ៉ានិងរប្យ៉េចេដើមការបង្កើតសហគមន៍ប្រៃឈើក្នុងនៃអភិរិយប្រៃឈើសັດប្រៃនិងជីវៈចម្រុះដើម្បីរក្សានិរន្តរភាពបរិស្ថានអៃឧត្តមវែងសកុនរដ្ឋមន្ត្រីក្រសួងកសិកម្មនឱកាសចុះសហគមន៍ផ្ទាល់នៅថ្ងៃ ទី26ខែមករាបានលើកឡើងថាការរៀបចំបង្កើតសហគមន៍ព្រៃឈើដោយយកកម្រងមកអនុវត្តក្នុងសហគមន៍ផ្ទាល់ដើម្បីជួយប្រយោជន៍ក្នុងការបង្កើតកម្របព្រៃឈើឡើងវិញអភិវឌ្ឍនិងអភិរក្សព្រៃឈើសัตว์ព្រៃជីវៈចម្រុះធន ೀಯ បាននៅនិរន្តរភាពនៃការអាស្រ័យផលនិងអនុផលព្រៃឈើនិងចូលរួមថែរក្សាការពារធនធានធម្មជាតិសម្រាប់កូនចៅចំនួនក្រោយពិសេសកែប្រែឬលើកកម្ពស់កម្រិតជីវៈធន ೀಯ បានការអភិវឌ្ឍសហគមន៍ព្រៃឈើ ប្រកបដោយเจតិរភាពនេះឱកាសនោះអៃឧត្តមរដ្ឋមន្ត្រីកសិកម្មបានណែនាំឲ្យមន្ត្រីកសិកម្មនិងរដ្ឋបាលព្រៃឈើគារកោគម្រងថ្មីថ្មីដោយជ្រើសរើសសហគមន៍ព្រៃឈើទូតៀងប្រទេសធ្វើជាគោលដៅនៃចលនាជំរុញនិងបង្កើនផលិតកម្មស្បៀងតាមរយៈការជញ្ជុំសាត្រីសាសវប្បកម្មនិងนำนำរុំសំដើម្បីបន្តការអភិវឌ្ឍសហគមន៍ឲ្យបានកាន់តែរីចម្រើនឈានទៅប្រាយខ្លាយជាសហគមន៍គម្រូននិងសហគមន៍អេកូទេសចរអៃឧត្តមរដ្ឋមន្ត្រីបានបញ្ន្ថែមថា ដើម្បីទីញយកប្រយោជន៍បនថែមពីធនធានប្រៃឈើនិងបងការប្រភពចំណូលពរដ្ឋក្នុងសហគមន៍ត្រូវបងការក្នុងរបបបនថែមដោយជាការជញ្ចំខ្មុំដាំឫសីចញ្ចឹមសัตว์និងដាំដំណាំរួមទាំងរៀបចំរចនាសម្ព័ន្ធផ្លូវថ្នល់ក្នុងសហគមន៍ឲ្យបានល្អដើម្បីពង្រីកវិស័យអេកូទេសចរធ្វើផ្លូវការពីផ្លើងឆែប្រៃត្រូវបងគលប្រំដីសហគមន៍និងធ្វើប្លង់ដីកម្មសិទ្ធជីវៀងការទនត្រានដីប្រៃឈើរត់ធ្វើជាកម្មសិទ្ធិសហគមន៍ប្រៃ ជាព្រៃហុំបង្កើតឡើងក្នុងឆ្នាំ2006មានផ្ទៃដីទំហំ408ហិកតានិងមានសមាជិកសហគមន៍ចំនួន517គ្រួសារបច្ចុប្បន្នពលរដ្ឋក្នុងសហគមន៍ប្រកបរបរដាំដុះដំណាំបន្លែចិញ្ចឹមសัตว์និងអាស្រ័យលើអនុផលព្រៃឈើ